ញាក់សាច់ទីប្រដារ៉ូនិងសាឡាត់ស្រីឡាំងហើយទីមុំផ្អើលពេញ Eden Garden តែម្ដងបាទផលិតកម្ម LD Feature បានធ្វើវិធីសម្ពោធការចាក់បញ្ចាំងជាផ្លូវការរឿងវិញ្ញាណទីមុំល្ងាចមិញនេះនៅរោងកុនភិបយុន Legend នៅក្នុងនោះគឺមានតារាសម្ដែងជើងចាស់គឺលោកទេពរិន្ទរោនិងសាឡាត់ស្រីឡាំងជាតួឯកថ្មីហើយជាតួឯកនៅក្នុងរឿងហែទីមួងនៃរីអង្គាសបច្ច័យអើលពេញ Eden Garden តែម្ដងការហែទីមួងបាត់ការហែទីមួងរីអង្គាសបច្ច័យលោកទេពរិន្ទរោបានស្លៀកពាក់ខោពណ៌សមើលទៅមិនខុសពីអាចារ្យប៉ុន្មាននោះឡើយហើយសាឡាត់ស្រីឡាំងវិញក្រងសម្លៀកបំពាក់ពណ៌ខ្មៅជាលក្ខណៈនារីសម័យថ្មីធ្វើឲ្យមហាជនទីនោះផ្ទាល់ចោមបាត់ចោមរោមឡើងច្រើនកកកតែម្ដងសាឡាត់ស្រីឡាំងជាការបាត់ថាការដង្ហែទីមុំនេះក្នុងគោលបំណងបញ្ញាអារម្មណ៍ fan fan មួយចំនួនដែលកំពុងតែមានវត្តមាននៅក្នុង Eden Garden ម្យ៉ាងវិញទៀតវាត្រូវជាឈុតឆាកនៅក្នុងរឿងវិញ្ញាណទីមុំស្រាប់តែម្ដងទើបខាងផលិតកម្មតម្រូវឲ្យមានការធ្វើកម្មវិធីនេះឡើងវិញ្ញាណទីមុំខុសប្លែកពីរឿងមុនមុនធ្លាប់ទទួលថតកន្លងមកដោយសារតែរឿងនេះខ្ញុំចាប់ដៃគូជាតួឯកជាមួយនឹងលោកពូទេពបុណ្ណរោបាទទេពរិណរោដែលមានវ័យចំណាស់លើសខ្ញុំរហូតដល់ទៅ30ឆ្នាំបាទមានន័យថាបង30ឆ្នាំបាទពេលខ្លះមានអារម្មណ៍ថាអៀនដែរត្រង់ឈុតឆាកស្នេហាបើគិតពីអាយុវិញគាត់មានវ័យប្រហែលលោកប៉ាខ្ញុំទៅហើយនេះជាពាក្យសម្ដីដែលសៃឡាំងបានបន្ថែមជាមួយគ្នានេះផងដែរលោកលៀកលីដាចាងវាងផលិតកម្ម LD Picture បានលើកឡើងថារឿងវិញ្ញាណទីមុំជាប្រភេទភាពយន្តបែបកំប្លែងរវាងស្នេហាកំឡោះក្រមុំមួយគូដែលមានវ័យខុសគ្នាឆ្ងាយដែលជាស្នាដៃនិពន្ធនិងដឹកនាំសម្ដែងដោយនីក្រឿនចំណែកឯដើមទុនវិញចំណាយមិនខុសពីរឿងមុនមុននោះទេវិញ្ញាណទីមុំចូលរួមសម្ដែងដោយលោកទេពរិណារោសាឡាត់ស្រីឡាំងងួនសុបិន BIG ព្រមទាំងតារាសម្ដែងប្រុសស្រីជាច្រើនរូបទៀតរឿងនេះត្រៀមនឹងចាក់បញ្ចាំងគ្រប់រោងកុនភាពយន្តទំនើបទំនើបទាំងអស់នៅក្នុងរាជធានីភ្នំពេញនិងសៀមរាបបាទនៅខេត្តសៀមរាបចាប់ពីថ្ងៃទី23ថ្ងៃទីបាទខែសីហាឆ្នាំ2018នេះតទៅហើយបាទនេះគឺជារឿងមួយហើយសូមបងប្អូនប្រិយមិត្តទាំងអស់បានចូលរួមក្នុងការទស្សនារឿងវិញ្ញាណទីមុំនេះផងបាទគឺជាស្នាដៃរបស់ខ្មែរយើងផ្ទាល់តែម្ដងបាទសូមចូលរួមទាំងអស់គ្នាដើម្បីគាំទ្រដល់សិល្បករនេះនិងតួសម្ដែងរបស់ខ្មែរយើងហើយយើងឃើញថាមួយរយៈពេលចុងក្រោយនេះគឺប្រតិកម្មខ្មែរយើងគឺមានស្នាដៃជាច្រើនហើយក៏មានស្នាដៃល្អល្អសម្រាប់ឲ្យទស្សនិកជនបានមើលទៅមានការដិតអារម្មណ៍ជក់អារម្មណ៍នៅក្នុងនោះផងដែរបាទអញ្ចឹងខ្ញុំក៏សង្ឃឹមថាតួនិពន្ធបាទតួឯកឬក៏តារាសិល្បៈខិតខំបាទខិតខំឲ្យបានល្អសម្រាប់រឿងបន្តបន្តទៀតដើម្បីឲ្យខ្មែរយើងរឹតតែមានស្នាដៃខ្លាំងឡើងហើយអាចឈានទៅដល់អន្តរជាតិផងដែរបានចឹងព័ត៌មានដែលខ្ញុំបានលើកឡើងទាក់ទងទៅនឹងសិល្បៈតារានៅពេលនេះក៏បានបញ្ចប់ផងដែរដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា